តើយើងគួរមានគោប៉ុន្មានក្បាលឡើងតើតើយើងអាចជួលគេមើលបានបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកានវីដេអូថ្មីរបស់ខ្ញុំម្ដងទៀតបាទហើយវីដេអូនេះបាទគឺដូចសອບរលដងអញ្ចឹងបាទគឺខ្ញុំតែងតែចេញវីដេអូបាទទាក់ទងទៅនឹងការចិញ្ចឹមគោបាទហើយវីដេអូនេះបាទគឺគោដំណងធំបាទគឺខ្ញុំងួនតែចង់បង្ហាញបងប្អូនទាក់ទងទៅនឹង បងប្អូនគួរតែមានគោប៉ុន្មានក្បាលឡើងទៅបាទដើម្បីយើងជួលគេមើលឲ្យទៅយើងវាអត់សូវខាត់បាទបងប្អូនដឹងហើយថាការចិញ្ចឹមគោបាទបញ្ហាដែលជួបដល់ធំជាងគេនោះគឺកម្លាំងពលកម្មបាទគឺកម្លាំងពលកម្មដែលយើងថែទាំយើងជួលស្ម ாய் ស៊ីទៅឃ្វាលអីហ្នឹងបាទគឺពិបាកមែនទែនបាទដូចសារបងប្អូនខ្លះគាត់មានគោតិច បាទគឺគាត់អាចថែទាំខ្លួនឯងបានបាទថែទាំខ្លួនឯងបានគឺវាអត់អីទេប៉ុន្តែស្រាប់បងប្អូនតែមានគូច្រើនបាទច្រើនហើយពេលខ្លះគាត់មានការងារស្ណូលបាទជាបណ្ឌិតដូចកាបាទឬក៏គាត់មានមុខរបរអីផ្សេងទៀតបាទបន្ទាប់មិនសំបាទអញ្ចឹងគឺការមើលខ្លួនហ្នឹងគឺគាត់មើលបាទប៉ុន្តែគាត់ថាឲ្យយើងចំណាយពេលទាំងអស់ទៅលើការចិញ្ចឹមគូបាទគឺវា มันអាចធ្វើទៅបានទេបាទអញ្ចឹងហើយគឺបងប្អូនខ្លះគឺគាត់តែងតែជួលគេឲ្យមើលឲ្យបាទហើយនឹងប្រវះឲ្យគេប៉ុន្តែជាស្ដែងបើសិនជាបងប្អូនមានគោទិចបាទគឺបងប្អូនប្រវាយគេអឺខ្ញុំគិតថាវារៀងល្អជាងបាទរៀងល្អជាងដែលយើងជួលឲ្យគេប៉ុន្តែអ្វីដែលយើងខាតនោះគឺយើងពេលយើងប្រវះគោបាទគឺយើងខាតបាទគឺយើងខាតត្រង់ថា បកគោយើងត្រឹម២ក្បាលបងប្អូនបបោះឲ្យគេគឺចំណាយពេល២ឆ្នាំបាទបានកូនអ្នកមួយបាទអញ្ចឹងគឺខ្ញុំគិតថាវាខាតបាទខាតជាងយើងជួលឲ្យគេមើលប៉ុន្តែបើជួលឲ្យគេមើលបងប្អូនគួរតែមានកូនប៉ុន្មានក្បាលឡើងតទៅដែលយើងជួលតទៅវាអត់អត់អត់សូវខាតទេដូចសារយើងជួលគេគឺយើងកាត់ខែបងប្អូនណាយើងកាត់ខែឲ្យគេបាទអញ្ចឹងយើងឧទាហរណ៍ទេបើខ្ញុំអត់តន់ដែល អ uh, ឺជួលឯកែមើលច្រើនទេបាទ like, គឺខ uh, yeah, mm. yeah. ្ញ yeah. mm. yeah. yeah. ុំបបាក់ឯកែដូចនេះប៉ុន្តែគាត់តាមតំបន់ខ្ញុំនេះគឺភាកច្រើនអឺការជួលគោគឺគេកិតមួយខែយហោចោ20ម៉ឺនទៅ30ម៉ឺនដែរក្នុងអឺគោបាទគោនេះគេជួលឯកែមើលហ្នឹងប៉ុន្តែអាគោហ្នឹងវាតិចច្រើនលើលើចំនួនគោទៀតបងប្អូនណាប៉ុន្តែដែលខ្ញុំនិយាយនេះគឺប្រហែលជាគោ5ក្បាល6ក្បាលឡើងបាទគឺគេកិតប្រហែលហ្នឹង បាទហើយសម្រាប់បងប្អូនអ្នកដែលមានគູ້បាទដែលយើងចង់ជួលគេហ្នឹងបាទគឺបងប្អូនគួរតែមានគູ້ចាប់ពី6ក្បាលឡើងទៅបាទដែលយើងអាចថាជួលគេទៅយើងចំណេញបាទគឺយើងចំណេញត្រង់ថាបើសិនជាយើងគູ້យើងត្រឹម2 3បងប្អូនជួលគេមើលគឺមិនទៅចំណេញទេបាទព្រោះតាមណាយើងកាច់កិនគ្នាទៅគឺវាអត់អត់សੌលទេព្រោះកូនគູ້បាទបើសិនជាយើងមាន6ក្បាល អឺបើចាំវិញយើងមានមេ6ក្បាលយើងប្រវះឲ្យគេបាទទៅពេលតែកូនធ្លាក់មកអឺបាន6បាទអញ្ចឹងបើយើងកាច់កិនថ្លៃមើលអីទៅបាទវាអាចអស់គោ1ឬក៏អឺវាមិនដល់2ទេបើស្អិនយើងកាច់កិនទៅបាទអញ្ចឹងវាចំណេញជាងបងប្អូនប្រវះឲ្យគេបើស្អិនបងប្អូនមានគោមេ6បងប្អូនប្រវះឲ្យគេបាទក្នុង1ឆ្នាំវាបានកូន6នេះយើងអត់បានយើងអត់គិតថាកូនខូចអីទេយើងគិតតែបាន6ធ្លាក់មកអញ្ចឹងយើង ដកអីគេ3ក្បាលបាទយើង3ក្បាលអញ្ចឹងបងប្អូនខាត់ពាក់កដាលបាទគឺវាខាត់ពាក់កដាលតែបើមិនបងប្អូនជួលគេឲ្យមើលឲ្យបាទគឺទី1គឺយើងអាចគ្រប់គ្រងគោយើងបានហើយយើងអាចប្រជាអ្នកដែលយើងជួលហ្នឹងបាទគាត់ធ្វើតាមតម្រូវការរបស់យើងបាទដល់ពេលយើងឃើញកលលណាមិនល្អបាទកលលណាមិនសមរម្យយើងអាចប៉ាប់គាត់ណែនាំគាត់ឲ្យគាត់ធ្វើឲ្យយើងបាន ប <Johan> ាទនេះគឺជាគុណសបត្តិន িকা យើងជួលគេបាទគឺយើងអាចបជៀសគេបានខ្លះដែរបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនប្រវះគេគឺយើងអត់អត់ងាយបងប្អូនណាគឺអត់ងាយទៅនិយាយមួយគេបជៀសគេបានទេពួកគេគេប្រវះគឺផ្សេងបាទអញ្ចឹងបើសិនត្រឡប់មកវិញបាទវីដេអូនេះគួរតែខ្ញុំគោមងធំបំផុតហ្នឹងគឺគាត់ថាបើសិនជាបងប្អូនមានគោតិចត្រឹមពីក្បាលអីបងប្អូន អឺប្រវះឯគេក៏ល្អដែរបាទគឺវាល្អតែគាត់ថាវាខាតពេលខាតពេលជាងយើងជួលតែប្រសិនបងប្អូនណាជួលគេមើលឲ្យបាទយើងគួរតែមានគោចាប់ពី6ក្បាលឡើងទៅបាទយើងមានមេមេ6ក្បាលឡើងទៅយើងអាចជួលគេមើលបានហើយហើយយកគិតប្រខខែគេទៅបាទគឺយើងគិតតាមជាក់ស្ដែងទៅបើទៅយើងសុំគេបានថោកក៏ទៅល្អបាទអញ្ចឹង អឺវាមួយយ៉ាងម្នាក់ទេតែគាត់ថាបើសិនយើងមានគោ៦ក្បាលហើយហើយយើងអាចជួលគេមើលទៅបាទគឺវាស្រួលរបស់យើងដែរហើយយើងមានពេលគ្រប់គ្រងពីលើបានយ៉ាងស្រួលបាទវីដេអូនេះគឺមានតែប៉ុណ្្នឹងបងប្អូនណាហើយសូមគាំទាំបងប្អូននឹងចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទហើយអឺបងប្អូនដែលមើលថ្មីបាទសូមចុច Subscribe ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតបាទអរគុណច្រើនបាទបាយបាយបងប្អូនអ្នកគ្នាបាទត្រៀមលា